ស្វាគមន៍មកកាន់ Channel YouTube Online Sport TV ការប្រកួត Champions League 2018-2019 នៅក្នុង Pool C វិញនៅរាត្រីថ្ងៃអង្គារទី18ខែកញ្ញានេះម៉ោង2រំលងអាធ្រាត្រឈានចូលព្រឹកថ្ងៃពុធទី19ខែកញ្ញានៅកម្ពុជា Liverpool និងបើកទ្វារកីឡដ្ឋាន Anfield ស្វាគមន៍ Paris Saint-Germain ក្រុមទាំងពីរក៏កំពុងតែធ្វើបានល្អឥតខ្ចោះរៀងៗខ្លួននៅក្នុងក្របខ័ណ្ឌ Premier League និង Ligue 1ដោយឈ្នះទាំង5ប្រកួតដំបូងជាប់គ្នានិងកំពុងតែក្រងកំពូលតារាងហើយនឹងឈរលេខ2 Liverpool មាន15ពិន្ទុស្មើ Chelsea ក៏ប៉ុន្តែធ្លាក់មកលេខ2វិញដោយសារតែចាញ់សំណល់គ្រាប់បាល់ចំណេញមួយគ្រាប់ចំណែក Paris Saint-Germain វិញកំពុងតែក្រងកំពូលតារាង Ligue កំពូលបារាំងមាន15ពិន្ទុពេញនិងសំណល់គ្រាប់បាល់ចំណេញក៏លើសក្រុមលេខ2ដល់ទៅ6គ្រាប់ដែរ5ប្រកួតចុងក្រោយរបស់ Liverpool យើងរាប់ពីថ្មីថ្មីបំផុតទៅគឺឈ្នះ Spurs 2-1 ថ្ងៃ15កញ្ញានៅទឹកដី Spurs ឈ្នះ Leicester 2-1 នៅទឹកដី Leicester ថ្ងៃទី1កញ្ញាឈ្នះ Brighton 1-0 នៅទឹកដី Liverpool ឈ្នះ Brighton 1-0 នៅទឹកដី Liverpool ថ្ងៃទី25សីហាឈ្នះ Crystal Palace 2-0 នៅទឹកដី Crystal Palace ថ្ងៃ21សីហានិងឈ្នះ West Ham 4-0 នៅទឹកដី Liverpool កាលពីថ្ងៃទី12សីហារីឯ Paris Saint-Germain វិញឬក៏យើងហៅខ្លីថា PSG ប្រកួតចុងក្រោយថ្ងៃទី15កញ្ញាបានយកឈ្នះ Saint-Etienne 4-0 ក្នុងទឹកដី PSG ឈ្នះក្រុម Neymar 4-2កាលពីថ្ងៃទី1កញ្ញានៅក្រៅទឹកដីឈ្នះ Angers 3-1នៅទឹកដីខ្លួនឯងថ្ងៃទី25សីហាឈ្នះ Guingamp 3-1នៅក្រៅផ្ទះថ្ងៃទី18ខែសីហានិងឈ្នះ Caen 3-0កាលពីថ្ងៃទី13ខែសីហារដូវកាលមុនលោក Jurgen Klopp បាននាំ Liverpool ឡើងដល់វគ្គផ្ដាច់ព្រាត់ Champions League ក៏ប៉ុន្តែបានរងបរាជ័យក្រោមថ្មីជើងក្រុមការពារតំណែងជើងឯក Real Madrid យ៉ាងគួរឲ្យសោកស្ដាយរដូវកាលនេះ Liverpool ក៏កាន់តែខ្លាំងជាងរដូវកាលមុនទៅទៀតដោយលោក Jurgen Klopp បាននាំចូលសមាជិកថ្មីល្អល្អជាច្រើនមកពង្រឹងក្រុមដោយដែលលោកបានសន្យានៅក្រោយថ្ងៃផ្ដាច់ព្រាត់ Champions League រដូវកាលមុនអញ្ចឹងថា Liverpool នឹងពង្រឹងខ្លួនបន្ថែមទៀតបើទោះបីជារដូវកាលមុនឡើងដល់វគ្គផ្ដាច់ព្រាត់ក៏ដោយរីឯ PSG វិញកំពុងតែដឹកនាំដោយគ្រូថ្មីលោក Thomas Tuchel លោក Thomas Tuchel នេះជាអតីតតអ្នកចាត់ការ Dortmund ដូចគ្នាទៅនឹងលោក Klopp ដែរដែលជាអតីតអ្នកចាត់ការ Dortmund ដូចគ្នាហើយលោក Tuchel នេះមុនមកដឹកនាំ PSG បើយើងមិនិចក៏បានតាក់ទងដែរតែគាត់បានបដិសេធហើយមកចូលរួម PSG សមាជិកកីឡាកររបស់ Liverpool យប់នេះពួកគេនឹងអវត្តមាន Lallana ដែលសារតែរបួសក្រលៀនហើយនឹង Dejan Lovren ចំណែកឯ Roberto Firmino នៅមិនទាន់ច្បាស់លាស់នៅឡើយទេកំពុងតែសពិចសពិលដោយសារតែរងរបួសភ្នែកអំឡុងការប្រកួតឈ្នះ Spurs ចុងសប្តាហ៍មុនលោក Klopp បាននិយាយក្នុងសន្និសីទសារព័ត៌មានម្សិលមិញនេះថាលោកសង្ឃឹមថារបួសរបស់ Firmino អាចជាសះស្បើយទាន់ការប្រកួតទួលនឹង PSG នេះខ្សែប្រយុទ្ធវ័យក្មេង Divock Origi ហើយនឹងDominic Solanke ក៏សពិចសពិលដែរអញ្ចឹងបើសិនជា Roberto Firmino លេងមិនបានទេកីឡាករ Daniel Sturridge ត្រូវបានរំពឹងថានឹងមករាប់រងក្នុងជម្រើស11អ្នកជំនួសកីឡាករ Firmino ក៏បន្តជាស្ដែងយ៉ាងណារងចាំចិត្តដល់ម៉ោងប្រកួតសិនសម្រាប់ PSG ពួកគេមានបំរាមហើយនឹងរបួសកីឡាករមួយចំនួនដូចជា Dani Alves អត់បានលេងទេរបួសជង្គង់ Buffon អត់បានលេងទេដោយសារតែជាប់បំរាមចំពោះកំហុសរបស់គេកាលនៅជួនទូសរដូវកាលមុនកាសាវ៉ាមានបញ្ហាខ្នងវរតិជាប់បំរាមទីអាកូស៊ីលវ៉ាមានបញ្ហាផ្លូវហើយប្រធានក្រុមរូបនេះនៅសពិចសពិលមិនដឹងថាលេងបានឬក៏អត់ទេលោក Klopp បានឲ្យតម្លៃក្រុម PSG ខ្ពស់ថាក្រុមនេះគឺជាក្រុមសំណប់មួយដែលត្រូវបានគេរំពឹងថានឹងប្រជែងជើងឯក Champions League ពីព្រោះការពង្រឹងក្រុមរបស់ PSG នេះគឺគោលបំណងដើម្បីឈ្នះ Champions League នេះឯងតាមរយៈការនាំចូល Neymar, Mbappé ហើយនិងកីឡាករដទៃល្អៗជាច្រើនទៀតពីព្រោះនៅក្នុងលីគកំពូលបារាំង PSG គ្រងពានសឹងតែគ្រប់ពានសឹងតែរាល់ឆ្នាំតែម្ដងហើយការផ្លាស់ប្ដូរគ្រូបង្វឹករបស់ពួកគេនៅពេលកន្លងមកនេះគោលបំណងគឺដើម្បីឈ្នះពាន Champions League នេះតែម្ដងទោះយ៉ាងណាលោក Klopp ត្រូវការឈ្នះការប្រកួតដំបូងនេះដើម្បីជាការមានប្រៀបសម្រាប់ការប្រកួតបន្តទៀតដើម្បីឈ្ពោះទៅវគ្គខ្ពស់ៗនៅក្នុងពានរង្វាន់ Champions Leagueហើយម្យ៉ាងរដូវកាលមុនពួកគេឡើងដល់វគ្គផ្ដាច់ព្រាត់ដូច្នេះរដូវកាលនេះពួកគេក៏សង្ឃឹមថានឹងមិនធ្វើឲ្យក្រោមរដូវកាលមុនទេខាងក្រោមនេះជាការពិតមួយចំនួនរវាង Liverpool និង PSG ក្រុមទាំងពីរធ្លាប់ប៉ះគ្នាតែ2ដងប៉ុណ្ណោះពីមុនមកគឺនៅក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ពីរង្វាន់ Cup Winners Cup រដូវកាល 1996-97 ហើយក្រុមទាំងពីរឈ្នះម្ដងម្នាក់
ក៏ប៉ុន្តែក្រុម PSG នៅទីបំផុតទៅជាអ្នកឡើងទៅកាន់វគ្គផ្ដាច់ព្រ័ត្រនៅពេលនោះដោយយកឈ្នះដោយក្របសរុប 3-2 នេះគឺជាលើកទី11ហើយដែល PSG ចូលរួមប្រកួតប្រជែងក្នុងពានរង្វាន់ Champions League ហើយក្នុងចំណោមនោះគឺនេះជាលើកទី7រដូវកាលជាប់គ្នាមានតែលីយ៉ុងតែប៉ុណ្ណោះដែលបង្ហាញខ្លួនក្នុងពាន Champions League តំណាងឲ្យក្លឹបមកពីប្រទេសបារាំងញឹកញាប់ជាង PSG គឺ15ដង Liverpoolក្នុងការប៉ះក្លឹបមកពីប្រទេសបារាំងនៅក្នុងពានរង្វាន់ទ្វីបអឺរ៉ុប12ដងកន្លងមកពួកគេឈ្នះតែ7ដងប៉ុណ្ណោះក្រៅពីនេះគឺស្មើម្ដងនិងចាញ់4ដងប៉ុន្តែគួរឲ្យកត់សម្គាល់នឹងគឺពេលប៉ះក្លឹបមកពីប្រទេសបារាំងនៅក្នុងផ្ទះរបស់ខ្លួនឯង3ដងចុងក្រោយលីវើពូលបានចាញ់2ដងទៅហើយសម្រាប់ PSG វិញការប៉ះក្លឹបមកពីអង់គ្លេស4ប្រកួតចុងក្រោយក្នុងពាន Champions League នឹងក៏ពួកគេអត់ដាល់ឈ្នះដែរបានត្រឹមតែស្មើ3ដងហើយនឹងចាញ់ម្ដងហើយក្នុងចំណោមការប៉ះគ្នាសរុបជាមួយនឹងក្លឹបរបស់អង់គ្លេស12ដងកន្លងមកពួកគេរក្សាទីមិនឲ្យរបត់គ្រាប់បាល់តែមួយលើកគត់គឺការស្មើគ្នា 0-0 នៅ Stamford Bridge អំឡុងការប្រកួតទល់នឹង Chelsea ក្នុងវគ្គចែកពូល Champions League រដូវកាល 2004-2005 ខ្សែប្រយុទ្ធ Edinson Cavani របស់ PSG រកបាន8គ្រាប់ក្នុងការបង្ហាញខ្លួន14ប្រកួតក្នុងពាន Champions League ទល់នឹងក្រុមមកពីអង់គ្លេសរួមទាំង1គ្រាប់ក្នុងចំណោមការបង្ហាញខ្លួន2ដងចុងក្រោយទល់នឹង Arsenal លោក Jurgen Klopp អ្នកចាត់ការរបស់ Liverpool មានសតិតេល្អមែនទែនក្នុងនាមជាអ្នកចាត់ការក្នុងពានរង្វាន់ Champions League នេះដោយក្នុងការដឹកនាំក្លឹបក្នុង5យុទ្ធនាការ Champions League លោក Klopp បាននាំក្លឹបឈានដល់វគ្គចាញ់ធ្លាក់4ដងទៅហើយហើយក្នុងនោះបន្តរហូតដល់វគ្គផ្ដាច់ព្រាត់និងចាញ់2ដងគឺក្នុងឆ្នាំ2013ចាញ់ពេលនៅដឹកនាំ Dortmund ហើយនិង2018ចាញ់ពេលដឹកនាំ Liverpool ទល់នឹង Real Madrid ក្រុមទាំងពីរកំពុងតែពេញខ្លាំងដូចគ្នាក៏ប៉ុន្តែកីឡាកររបស់ Liverpool សំខាន់ត្រូវបានលោក Klopp ដាក់ឲ្យលេងក្នុងជម្រើស11អ្នកដំបូងទាំងអស់ទល់នឹង Spurs កាលពីសប្តាហ៍មុនដូច្នេះហាក់មានភាពនឿយហត់ពិសេស Firmino នៅមិនទាន់ច្បាស់ថាបានចូលលេងឬក៏អត់ដោយសារតែបញ្ហារបួសភ្នែកចំណែកឯខ្សែប្រយុទ្ធឆ្នើមរបស់ PSG ដូចជា Neymar និង Mbappé ត្រូវបានដាក់ឲ្យសម្រាកអំឡុងការប្រកួតចុងសប្តាហ៍មុនដើម្បីត្រៀមកម្លាំងប្រកួតជាមួយនឹង Liverpool នៅយប់នេះតែម្ដងយប់នេះ Online Sports TV គិតថា Liverpool និង PSG ស្មើគ្នា2ទល់នឹង2អរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV